បាទនៅក្នុងនេះនៅក្នុងចំណុចនេះគឺយើងនិយាយទៅលើប្រតិកម្មអុកស៊ីតលោហៈបាទជាមួយនឹងអ៊ីដ្រូសែនបាទជាមួយនឹងអ៊ីដ្រូសែនអញ្ចឹងអ៊ីដ្រូសែនមានប្រតិកម្មជាមួយនឹងអុកស៊ីតលោហៈច្រើនបាទជាច្រើនដូចជាអ៊ីដ្រូសែនអាចមានប្រតិកម្មជាមួយនឹងសំណល់អុកស៊ីតតុងដែងអុកស៊ីតម៉ាញ៉េស្យូមអុកស៊ីតជាដើមបាទបើយើងដាក់សំណល់អុកស៊ីតជាមួយនឹងអ៊ីដ្រូសែនឧស្ម័នអ៊ីដ្រូសែនគឺយើងទទួលបានលោហៈសំណល់នឹងមកវិញបាទដូចគ្នាជាងដែរចំពោះតុងដែងក៏ដូចគ្នាគឺយើងនឹងទទួលបានតុងដែងមកវិញនៅក្នុងហើយនឹងម៉ូលេគុលទឹកបាទប៉ុន្តែវាគ្មានប្រតិកម្មទេជាមួយនឹងអុកស៊ីតលោហៈខ្លាំងបាទអុកស៊ីតលោហៈខ្លាំងដូចជាពួរសូដ្យូមអុកស៊ីតកាល់ស្យូមអុកស៊ីតជាដើមអញ្ចឹងទោះបីនៅពេលដែលយើងដាក់អូស្មានអ៊ីដ្រូសែនចូលទៅក្នុងសូដ្យូមអុកស៊ីតឬក៏កាល់ស្យូមអុកស៊ីតនឹងគឺគ្មានប្រតិកម្មអីកើតឡើងទេបាទចំណុចទី7គឺសមាសធាតុកាកាបូណាតបាទសមាសធាតុកាបូណាតគឺភាគច្រើនបំបែកទៅជាអុកស៊ីតលោហៈបាទនិងអូស្មានកាបូនឌីអុកស៊ីតបាទអញ្ចឹងកាលណាគេដុតកម្ដៅកាលណាគេដុតកម្ដៅយើងយកតុងដែងកាបូណាតអញ្ចឹងពេលយើងដុតកម្ដៅទៅយើងនឹងទទួលបានតុងដែងអុកស៊ីតបាទដែលជាអុកស៊ីតលោហៈនេះជាមួយនឹងកាបូនឌីអុកស៊ីតបាទកាបូណាតរបស់លោហៈមានសកម្មភាពខ្សោយនៅក្នុងសរីរសកម្មភាពងាយក្នុងការបំបែកណាបាទកាបូណាតរបស់លោហៈនឹងចំណែកឯកាបូណាតរបស់លោហៈដែលសកម្មខ្លាំងគឺពិបាកបំបែកបាទអញ្ចឹងអានៅខាងក្រោយសរីរសកម្មភាពគឺងាយក្នុងការបំបែកអានៅខាងមុខសរីរសកម្មភាពគឺពិបាកក្នុងការបំបែកដូចជាប៉ូតាស្យូមកាបូណាតឬក៏សូដ្យូមកាបូណាតនឹងគឺមិនងាយក្នុងការបំបែកដើម្បីនឹងទទួលបានអុកស៊ីតលោហៈនិងកាបូនឌីអុកស៊ីតដោយជាតុងដែងកាបូណាតនឹងទេបាទអញ្ចឹងប្រមេរៀននឹងចប់